ទីនេះគឺជាតំបន់ចុងឃ្នៀសដែលគឺជារំបន់អេកូទេសចរដ៏ធំមួយនៅខេត្តសៀមរាបគឺជារំបន់អេកូទេសចរដែលមានសក្តានុពលដែលអាចទាក់ទាញភ្ញៀវបានរាប់ពាន់នាក់ក្នុងមួយឆ្នាំឆ្នាំអេកូទេសចរគឺចង់សម្ដៅទៅលើទេសចរមួយដែលអភិរក្សធម្មជាតិមានន័យថាអភិរក្សធម្មជាតិឲ្យនៅដដែល ទី2គឺយើងចង់សម្ដៅទៅលើទេសចរមួយដែលផ្ដល់ផលប្រយោជន៍ឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងសហគមន៍នឹងតទៅម្ដងមានន័យថាផលប្រយោជន៍ជាច្រើនត្រូវផ្ដល់ឲ្យទៅប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នឹងហើយផលប្រយោជន៍ភាគតិចណាស់ដែលត្រូវជាផលប្រយោជន៍ចូលទៅដល់ក្រុមហ៊ុនប៉ុន្តែផ្ទុយទៅវិញដោយសពថ្ងៃនេះគឺក្រុមហ៊ុនសូជីងគាត់បានធ្វើការវិនិយោគធ្វើការវិនិយោគអនុញ្ញាតតាមពីរដ្ឋាភិបាលនឹង
ដែលគាត់លក់វត្ថុអនុស្សាវរីយ៍ទៅជួយសម្រាប់ជាទេសចរនឹងត្រូវបានបាត់ដោយក្រុមហ៊ុននឹងយកទៅលក់ដូរខ្លួនឯងក្នុងតម្លៃមួយថ្លៃហើយគៀបសង្កត់អត់ឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នឹងគាត់អត់អាចរកស៊ីបានហើយជាពលរដ្ឋដែលគាត់ណាដែលចង់តវ៉ាទាមទារសិទ្ធិនៅក្នុងការរស់នៅទាមទារសិទ្ធិក្នុងការលក់ដូរវត្ថុអនុស្សាវរីយ៍នឹងត្រូវបានក្រុមហ៊ុននឹងចាប់បញ្ជូនទៅប៉ូលីសដើម្បីធ្វើការ